បាទជំរាបសួរពុកម៉ែបងប្អូនបាទនេះគឺជាម៉ាស៊ីនសូនគ្រាប់ជីឬគេហៅថាលុញគ្រាប់ជីបងប្អូនបាទបងប្អូនដែលចាប់អារម្មណ៍ចង់បង្កើតសិប្បកម្មផលិតជីកំប៉ុស្តលុញជីកំប៉ុស្តឲ្យមូលបាទមូលរហូតដល់95%បងប្អូនអាចកម្មម៉ាស៊ីនខាងក្រុមការងារយើងបានបាទទីក្តាំងរបស់យើងមានទទួលដំឡើងម៉ាស៊ីនកសិកម្មគ្រប់ប្រភេទផងដែរបងប្អូនណាបាទអញ្ចឹងបងប្អូនដែលបងចង់បានគ្រាប់ជីកំប៉ុស្តល្អមូលល្អបងប្អូនដែលកំពុងផលិតជីកំប៉ុស្តមិនទាន់សូត្រជាគ្រាប់បងប្អូនអាចទំនាក់ទំនងមកក្រុមការងារយើងដើម្បីពិភាក្សាគ្នាបាទធ្វើយ៉ាងណាឲ្យគ្រាប់ជីបងប្អូនមូលល្អក្លាយជាជីគ្រាប់គ្រប់គ្រងលើទីផ្សារបានបាទយើងអាចគ្រប់ជែងលើទីផ្សារជាមួយនឹងទីផ្សារអឺទីផ្សារនាំចូលបានបងប្អូនណាបាទអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ចង់បង្កើតសិប្បកម្មផលិតជីសូមបងប្អូនទំនាក់ទំនងមកក្រុមការងារយើងនោះក្រុមការងារយើងផ្ដល់ប្រឹក្សាយោបល់ជូនបងប្អូនមិនឲ្យបងប្អូនតោះចិត្តឡើយបងប្អូនណាបាទនៅក្នុងវីដេអូនេះគឺបងប្អូនបានទស្សនាហើយបាទអញ្ចឹងបងប្អូនមានអីចម្ងល់បន្ថែមបងប្អូនអាចសួរក្រុមការងារយើងបាន បាទបងប្អូននេះជាដំណាក់កាលសូនគ្រាប់បងប្អូនបាទជាដំណាក់កាលសូនគ្រាប់ហើយបងប្អូនចាំមើលគ្រាប់ជីយើងណាបងប្អូនបាទនេះឃើញទេបងប្អូនគ្រាប់ស្អាតណាបាទគ្រាប់មូល95%បងប្អូនបាទនេះយើងរែងបន្តិចទៅយើងសល់សិតតែគ្រាប់ស្អាតទាំងអស់បងប្អូនបាទអញ្ចឹងបងប្អូនដែលចង់បង្កើតសិប្បកម្មផលិតជីកំប៉ុស្តឬបងប្អូនដែលកំពុងតែធ្វើជីកំប៉ុស្តស្រាប់មិនទាន់សូនគ្រាប់ណាបងប្អូនឆាប់តំណែងមកក្រុមការងារយើងព្រោះឥឡូវនេះយើងមានលក្ខខណ្ឌពិសេសសម្រាប់បងប្អូនដែលកំពុងខ្វះដើមទុនបងប្អូនណាបាទអរគុណ។